គេគាត់មេហ៎មិនយកអត់អើគាត់ក្មេងមែនគឺអាហើយគាត់ជួនអាចពងមុខចូលអាចយកធ្វើអីអូនមានញ៉ៃអត់សប្បាយចិត្តអឺខ្ញុំមកធ្វើម៉េចខ្ញុំនិយាយធម្មតាខ្ញុំខឹងរឿងព្រោះអូនព្រោះគ្នាពេកព្រោះគឺតែលេចកាតថ្ងៃមួយថ្ងៃគ្នាអត់នៅទៀតព្រោះនេះគ្នាទៀតព្រោះប៉ាបាក់គ្នាប៉ាប៉ាមកចាប៉ាអូនណាថ្ងៃនឹងគាត់ធៀបប៉ាប៉ាដល់គេបងចឹងហើយប៉ាគាត់កាត់អីដឹងអត់ដឹងដែរបងគួរយូរនៅយូរដែរមកចឹងប៉ាអូយគាត់ចាស់ផងនឹងមិនទៅប៉ាពេលគាត់គាត់ដួលហើយមិនទៅប៉ាអើយប៉ាតំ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 អូបែថៃអាយគូឃ្វៀនឋានឋានបែថៃអូខ្ញុំឆ្ងល់បែនេះបែធ្វើអីនឹងថ្ងៃហ្នឹងអូអញធ្វើអីងរបែមើលប្រពន្ធអញមើលអីទៅធ្វើអីបាក់ធ្វើអីប៉ោងចឹងប្រពន្ធក្រោយពូប៉ិនក៏ជឿនឹងខំប្រពន្ធដល់ណាទៀតមកយល់ទេនេះអាយជិះបងសบายចិត្តនឹងប្អូនអត់គប់ដៃជើងឯងខ្លាចកូនអត់គប់ដៃជើងស្អីចាំយកចាំអីទៅបែថ្ងៃឡើងទៅតែពឿតពឿតពឿតអត់មានដឹងខ្លួនចាស់ផងអូឱកាសមានតែប៉ុណ្្នឹងឯងចាំយកលោអេតេបែតោមិនទៅខ្ញុំឆ្ងល់ឥឡូវមានបែនឹងឃើញប្អូនគូស្វាពងពងពងហ៎ថាអញលឺឲ្យគូអីបើអញពងគូនៅក្នុងដែរភឹមភឹមហ្នឹងអូប៉កែណារឿងនិយាយកបៃមកវិញហ្នឹងខ្ញុំឆ្ងល់ហ៎ហើយបែតាំងបានពូនក្រោយមកដល់ឯងពួកខ្ញុំហ្នឹងឯងអូនអត់ណែសិលរវល់ទេបើអញអត់រវល់ឯងនៅកែនៅកើតទៅអីអញជួបឯងជួបប្រពន្ធភរិយាឯងបើអត់មានដឹងយប់ដឹងថ្ងៃនេះខំប្រឹងអត់ដឹងខ្លួនឯងចាក់ផងអាយអានាយយកសាយអញទៅផ្ទះគ្នាគូទ្វាគ្រឿងបាយនោះអត់ទេទៅបាយពេញឆ្នាំទៅអូនទៅយក final នេះគេអាយសា final ទៀតអើយបាញ់ប៉ាកាតែមិនអត់ឯងស្អាតបងអាកូនយើងចកខែតែអូនអត់ទាន់ដាក់ឈ្មោះដាក់ហងយើងគួរតែដាក់ឈ្មោះអីអើអូយអូនអូនគិតដល់ឈ្មោះកូនទៀតកុំបបាក់ពេកអូនកូនចាប់ទៅដាក់ឈ្មោះក្ដីវិញមិនអូនចង់ដាក់ឈ្មោះអេលីមិនដែរអេលីឈ្មោះបោះទេនឹងដាក់ឈ្មោះម៉ែខ្មែរទៅខ្លួនហើយណាតែឈ្មោះអេលីទៅវាមិនដូចកូនកាត់កូនកាត់ចឹងណាឥឡូវគេអាប់ដេតដល់ចាច់អូនអីចង់ថ្ងៃកើតទៅណាណែបងសុបាយចិត្តហើយឃើញអូននេះគេហៅថាយល់ចិត្តពីប្តីយ៉ាងវិញចំណាស់ឥឡូវបងចង់ជិះមកអូនស្ដាប់ដើម្បីឲ្យកូនយើងបានដឹងណាអូយមើលវិធាក់អូយកូនយើងសង្ស័យសង្ស័យធូនធីរាគេកាប់បដាយកមកចេះតែអើវាហើយអើយបងជិះអូនស្ដាប់ណាបងចេះកំភ្លេការ៉ាតេណាពីស្ដីក្បាច់គុណថ្មីថ្មីសូនជឿមិនចាញ់បងដែរជឿតែបងចុះណាស្អីកោះកោះមានស្នេហ៍បងរៀនពូកែបងរៀនពូកែបាច់ឆ្នាំដល់ខែគេទៅតែគាត់បានពុនក្រោយមកឃើញមិនខ្លាំងខ្លះយើងទីនេះគាត់ចង់បំភ្លឺចោលហ្មងទាំងលុយចាយតែមកប្រាំងពូធំប៉ុណ្ណាណៃបាទខ្លួនគាត់ហ្នឹងខ្ញុំចង់ចាក់ចេញខ្លាំងខ្លាំងហ្នឹងបងជ្រៀងពីរោះជ្រៀងល្បីឈ្មោះជ្រៀងសរៃមុនស្អាតជ្រៀងទូកុនកូរ៉េជប៉ុនចាញ់ផងដែរហើយជ្រៀងរាល់ថ្ងៃអរគុណបញ្ញាតាមធំឆ្នែបងខ្លោចថាទេបងខ្លោចថាទេព្រោះបងវាក់ដែរយាយអឿននិយាយយកអូយបងឯងអត់ស្អីទេតែអូនសាយរហូតសេនីយ៉ាសេនីយ៉ាទីយកតលឹងតាំងឯងមិញតិចចាមិញតលឹងតាំងយកតលឹងតាំងយកតលឹងតាំងមែនចុះបើមិនទេហ៎មិនយកមកមិញមិញបើទេយកតំបលឲ្យកលឹងតាំងវាហើយចុះទឹកហ៎មិនមិនយកមកចាំប្រាប់មកគ្រប់ម៉ោងហីក្មេងនេះអូនេះទឹកអូស្រីថ្ងៃក្រោយចង់ប្រើគ្នាប្រើអត់ទៅគ្នាត្រូវការធ្វើ homework កិច្ចការទៀតអីកុំប្រើគ្នាឡើងពីបិជើងទៅមើលតែគ្នានឹងអ្នកបំរើដាច់សាច់ទៅកង់ទៅកង់ហីអូសបាយមកណោះសំដីខ្លាំងដែរខ្ញុំណែចិត្តគ្រប់ខ្ញុំផងថាខ្ញុំមកប្រពន្ធអីយើងប្រពន្ធប្រពន្ធហីតែដឹងអ្នកមកមុនមកក្រោយផងចាំមើលតិចទៀតដឹងហីអ្នកមកមុនមកក្រោយមួយណាខាងជាងអេអូនមកកញ្ញាវិញខុសច្បងអស់ហីអូនអត់សំដែងចិត្តទេអូនចង់ទៅនៅផ្ទះផ្សេងអូយតែយើងប៉ុណ្ណាណៃអូនឯងនៅតែ4នាក់ម៉ែកូនមកអូនឯងនឹងទៅនៅផ្ទះណាហើយមានកាយប្រាប់បងកូនមកឯងហ៎មិនខ្លាំងណាស់ឥឡូវសំដីអត់មានដឹងចាស់នឹងក្មេងទេសំដីខ្លាំងជាមួយអូនពីរនាក់ហ្នឹងមើលអាមួយណាអាបងណាបងអូនគ្មានមួយណាទេអាមួយធំហ្នឹងអីអើយសំដីខ្លាំងណា
វាមិនចេះមិនចេះមិនមានម៉េចវាថាអូនហ្នឹងដឹងហើយបងត្រូវចាប់ការឲ្យអូនមកទៅនេះបងបងធ្វើគ្រប់យ៉ាងដើម្បីអូនមើលមើលមើលបងណៃប្រាប់បងធ្វើម៉េចធ្វើម៉េចបែងផងធ្វើគ្រប់យ៉ាងដើម្បីអូនម៉ែណោះធ្វើគ្រប់យ៉ាងដើម្បីអូនគ្រប់យ៉ាងដើម្បីអូនណាបែងសន្យាសន្យាសន្យាមួយអូនថាត្រូវធ្វើគ្រប់យ៉ាងដើម្បីអូនមិនថាមានរឿងអីទេត្រត់ទៅបោកអាវអូនបងមកអាវអូយបងខ្មៅដល់បងទៅចាត់ការកូនគាត់ដល់បោកអាវអូយពុនបាញ់មកកែអូយបោកអាវអាចចុកអូយចុកចឹងណាហ្នឹងឯងទៅបោកចូលលក្ខណៈបោកខ្លែកខ្លែកធំចាស់ហើយនៅតែបោកអឺនឹងធ្វើម៉េចពូនក្មេងពូនក្មេងម៉េចអើអត់អើពូនក្មេងមែនអឺអាគ្រាប់ជួនអញពូមកជួនអញទៅធ្វើអីអូនមានញ៉ៃអត់សុបាយចិត្តយេខ្ញុំមកធ្វើម៉េចខ្ញុំនិយាយធម្មតាខ្ញុំខឹងរឿងព្រោះអូនព្រោះគ្នាពេកព្រោះគ្នាទៅលេចតកាថ្ងៃថ្ងៃគ្នាអត់នៅទៀតព្រោះគ្នានៅទៀតព្រោះអាអូយគាត់ពុះប៉ិនកាជើគាត់មិនព្រោះនេះអាអើអាប្អូនឯងអូនគាត់ទៅព្រោះណាខ្ញុំថាឲ្យខ្លះទៅអត់ពេកងាពេកយកខ្ញុំគ្រប់មិនទេខ្ញុំគ្រប់តែខ្មោចម៉ាយខ្ញុំទេហើយវានឹងខ្ញុំមិនគ្រប់ទេប៉ែយកប្រពន្ធ2 3 4នេះសិនប៉ែវឋានៈជាប្រពន្ធរបស់អញអញឯងត្រូវដឹងថាអ្នកណាជាម្ដាយអ្នកណាជាមីងមីងនេះទេអាយុតណោតណោនេះខ្ញុំដែរសោះហើយការងារចឹងចឹងការងារស្អីស្រីមកឲ្យគេធ្វើឲ្យតែធ្វើចឹងចឹងអីចំណាស់ហ្នឹងហើយអូយអញថាធ្វើម៉េចឲ្យពោះគាត់ប៉ុណ្ណឹងឯងព្រោះគាត់បោកអាវទៀតណាហើយបើអញមិនធ្វើអាណាធ្វើជានោះខ្ញុំដឹងទេអានេះស្កាមមើលឯងទេពេកអាយឈីមើលអីមើលវាឃើញឯងចាស់បោកអាវយើវាអត់ជួយវាមិនលើកម៉ែវាហើយបើគាត់ទៅបាត់អញរកគាត់ណាអាពេកយកអីដាក់មកទៀតណាមើលទៅណាបោះណាគេអើបុកអីអើវាយឈ្នល់មែនអើហើយនេះបោះពីណាអូខេយកទៅវិញអាហ្នឹងខ្ញុំទិញឲ្យទៅខ្ញុំទិញពួកឯងទៅហ៎ទិញទិញអាហ្នឹងទិញឯងបាទស្អីគេខ្ញុំឃើញឯងបោកកាអាវឲ្យប្រពន្ធលោកឯងហត់ពេកអញ្ចឹងខ្ញុំទិញឲ្យទៅអូអានេះគឺម៉ាស៊ីនបោកកាអាវ Samsung Twin Tab អូបាទអានេះវាធំអញ្ចឹងវាបោកកាអាវបានច្រើនកម្លាំងខ្លាំងចំណាយពេលតិចក្នុងការបោកឲ្យធ្វើឲ្យសាច់កណាត់របស់យើងស្អាតបោកសម្លៀកបំពាក់បានច្រើនណាអើបាទអានេះវាមាននេះ Air Turbo កន្លែងសម្ងួតបោកហើយយើងសម្ងួតនៅកន្លែងហ្នឹងហ្មងអញ្ចឹងវាធ្វើឲ្យកាអាវរបស់យើងស្ងួតបានល្អអានេះប្រើប្រាស់អូយស្រួលណាស់ហ្នឹងហើយវាអត់រើសកន្លែងស្ថានភាពទឹកទេកន្លែងទឹកខ្សោយក៏យើងប្រើបានដែរប្រើជាមួយទឹករត់ក៏បានដែរហ្នឹងហើយហើយអានេះបើសិនជាយើងមានថាវាដាច់ទឹកដាច់អីចឹងណាយើងគ្រាន់តែដួសទឹកយកមកចាក់មកគឺយើងអាចបោកសម្ភារៈពាក់បានហើយហើយអូយពុកវាតម្លៃវាសមរម្យណាស់ហ្នឹងហើយអ្នកមានជីវភាពមកមុខក៏អាចទិញប្រើបានដែរអឺអានេះស្រួលបំដាក់ទីទៀតលោកដាក់ណាក៏បានដែរអូចឹងណាអូយពិតជាល្អមែនចឹងអឺចាំមើលសាក់របស់បោកដល់មើលណាអឺណាមកយើងស្រីយើងរៀបចំកន្លែងទៅ